រសៀលថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019នៅសាលាខេត្តពោធិ៍សាត់មានបើកកិច្ចប្រជុំផ្សព្វផ្សាយផែនការរៀបចំសណ្ដាប់ធ្នាប់សន្តិសុខសាធារណៈក្នុងឱកាសបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងបង្កើតគណៈកម្មការរៀបចំបុណ្យអុំទូកបណ្ដែតប្រទីបអមបុកសំពែព្រះខែនៅខេត្តពោធិ៍សាត់នាថ្ងៃទី7ទី8និងទី9ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះកិច្ចប្រជុំនេះប្រព្រឹត្តទៅក្រោមវត្តប្តីភាពអាយ៉ដាំបណ្ឌិតម៉ៅធននិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈបញ្ជាការឯកភាពខេត្តដោយមានការចូលរួមពីគ្រប់បណ្ដាមន្ទីរអង្គភាពកងកម្លាំងប្រដាប់អាវុធទាំង3អភិបាលនិងអធិការនគរបាលក្រុងស្រុកទាំងអស់ក្នុងខេត្តពោធិ៍សាត់តាមសេចក្តីសម្រេចរបស់ខេត្តចុះថ្ងៃទី17ខែតុលាឆ្នាំ2019បានបង្កើតគណៈកម្មការរៀបចំពិធីប្រណាំងទូកខ្នាតអន្តរជាតិតាមដងស្ទឹងពោធិ៍សាត់ដែលមានអាយ៉ដាំបណ្ឌិតម៉ៅធននិនជាប្រធានអភិបាលរងខេត្តជាអនុប្រធាននិងបណ្ដាមន្ត្រីអង្គភាពនានាជាសមាជិកជាមួយគ្នានេះក៏បានបង្កើតអនុគណៈកម្មការទទួលខុសត្រូវនៅកន្លែងប្រារព្ធពិធីអនុគណៈកម្មការបច្ចេកទេសអុំទូកអនុគណៈកម្មការទទួលបន្ទុកហិរញ្ញវត្ថុអនុគណៈកម្មការសន្តិសុខនិងសណ្ដាប់ធ្នាប់អនុគណៈកម្មការរៀបចំពានរង្វាន់ជ័យលាភីនិងអនុគណៈកម្មការផ្សព្វផ្សាយព័ត៌មានផងដែរក៏ប៉ុន្តែបើទោះជាយ៉ាងណាក៏ដោយសមាជិកទាំងអស់នឹងរួមនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវបន្តតាមដានរាល់សកម្មភាពរបស់ពួកក្រុមឧទាមព្រោះខែនេះជាខែបុណ្យកឋិនទានដែលងាយស្រួលឲ្យពួកគេរៀបចំគម្រោងការក្នុងការជួបជុំគ្នាដើម្បីបង្កើនការថែរក្សាសុខសន្តិភាពនិងការគ្រប់គ្រងឲ្យបានល្អនៅសភាពការផ្ទៃក្នុងសម្ដៅបង្កបរិយាកាសដល់ប្រជាពលរដ្ឋសប្បាយរីករាយក្នុងឱកាសបុណ្យអុំទូកបណ្ដែតប្រទីបអមបុកសំពះព្រះខែនឹងបុណ្យឯករាជ្យជាតិ9វិច្ឆិកាខួបលើកទី66ខាងមុខនេះអាយ៉ដាំបណ្ឌិតម៉ៅធននិនក្នុងនាមប្រធានគណៈបញ្ជាការឯកភាពខេត្តបានណែនាំដល់កងកម្លាំងប្រដាប់អាវុធទាំង3អភិបាលក្រុងស្រុកទាំងអស់ត្រូវមានវត្តមានជាប់ជាប្រចាំចាប់ពីខែវិច្ឆិការហូតដល់ពិធីបុណ្យជាតិទាំង2ខាងលើចប់សព្វគ្រប់ត្រូវដឹកនាំកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរភូមិឃុំបង្កើនការគ្រប់គ្រងចេញចូលរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនហើយត្រូវគ្រប់គ្រងមុខសញ្ញារបស់ក្រុមឧទាមក្រៅច្បាប់ដែលប៉ុនប៉ងធ្វើរដ្ឋប្រហារផ្ដួលរលំរាជរដ្ឋាភិបាលស្របច្បាប់ដោយចាត់វិធានការយ៉ាងម៉ឺងម៉ាត់និងត្រូវអប់រំប្រជាជនក្នុងមូលដ្ឋានរបស់ខ្លួនកុំឲ្យចាញ់បោកដោយចូលរួមក្នុងសកម្មភាពខុសច្បាប់ណាមួយជាមួយនឹងក្រុមឧទាមអាយ៉ដាំប្រធានគណៈបញ្ជាការឯកភាពខេត្តក៏បានធ្វើការណែនាំដល់អាជ្ញាធរគ្រប់មូលដ្ឋានទាំងអស់ត្រូវដឹកនាំនិងបង្កលក្ខណៈដល់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានដើម្បីចូលរួមពិសាអំបុកសាមគ្គីជាតិដើម្បីការពារជាតិសាសនាព្រះមហាក្សត្រនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះឲ្យបានល្អប្រសើរ